ជំពូក18នៅវេលានោះឯងពួកសិស្សមកឯព្រះយេស៊ូវទូលសួរថាតើអ្នកណាធំជាងគេក្នុងនគរឋានសួគ៌តែទ្រង់ហៅកូនក្មេងតូចមួយមកដាក់នៅកណ្ដាលពួកគេរួចមានបន្ទូលថាខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាបើអ្នករាល់គ្នាមិនផ្លាស់គំនិតហើយត្រឡប់ដូចជាកូនតូចនេះនោះនឹងចូលទៅក្នុងនគរឋានសួគ៌ពុំបានឡើយដូច្នេះអ្នកណាដែលបន្ទាបខ្លួនឲ្យបានដូចកូនតូចនេះអ្នកនោះឯងឈ្មោះថាធំជាងគេក្នុងនគរឋានសួគ៌ហើយអ្នកណាដែលទទួលកូនតូចណាមួយដូចកូននេះដោយនៅឈ្មោះខ្ញុំនោះក៏ឈ្មោះថាទទួលខ្ញុំដែរប៉ុន្តែបើអ្នកណាធ្វើឲ្យកូនតូចណាមួយនេះដែលជឿដល់ខ្ញុំរវៀតចិត្តចេញនោះសួរឲ្យគេយកថ្មត្បាល់កិនយ៉ាងធំចងកអ្នកនោះឲ្យពង្លុងទៅក្នុងសមុទ្រទីជ្រៅវិញធ្វើយ៉ាងនោះនឹងមានប្រយោជន៍ដល់អ្នកនោះជាជាងវេទនាដល់លោកីដោយព្រោះអស់ទាំងហេតុដែលនាំឲ្យរវៀតចិត្តត្បិតសេចក្តីនោះត្រូវតែមានតែវេទនាដល់មនុស្សណាដែលបង្កើតហេតុឲ្យរវៀតចិត្តនោះបើសិនជាដៃឬជើងអ្នកនាំឲ្យគេរវៀតចិត្តនោះចូលកាត់ចោលទៅស៊ូឲ្យអ្នកចូលទៅក្នុងជីវិតកំបុតដៃជើងវិញជាជាងមានដៃជើងទាំងពីរនឹងត្រូវបោះទៅក្នុងភ្លើងដែលឆេះនៅអស់កាលជានិច្ចហើយបើភ្នែកអ្នកនាំឲ្យគេរវៀតចិត្តចូលខ្វេះវាចោលទៅស៊ូឲ្យអ្នកចូលទៅក្នុងជីវិតមានភ្នែកតែមួយវិញជាជាងមានភ្នែកទាំងពីរនឹងត្រូវបោះទៅក្នុងភ្លើងនរកចូលប្រយ័ត្នកុំឲ្យមើលងាយចំពោះកូនតូចណាមួយនោះឡើយត្បិតខ្ញុំប្រាប់អ្នករាល់គ្នាថាទេវតារបស់វាដែលនៅស្ថានសួគ៌តែងតែឃើញព្រះភ័ក្រព្រះវរបិតានៃខ្ញុំជានិច្ចដែលទ្រង់គង់នៅស្ថានសួគ៌ត្បិតកូនមនុស្សបានមកដើម្បីនឹងជួយសងគ្រោះអ្នកណាដែលបាត់បង់បើមនុស្សណាមានជា100ហើយមានមួយវង្វេងបាត់តើអ្នករាល់គ្នាគិតដូចម្តេចតើមិនទុកជាម99នៅលើភ្នំនឹងទៅរកជាមួយដែលវង្វេងបាត់នោះទេឬអីខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាបើរកឃើញនោះមានសេចក្តីអំណរចំពោះជាមនោះជាជាងជាម99ដែលមិនបានវង្វេងទៅទៀតដូច្នេះព្រះវរបិតានៃអ្នករាល់គ្នាដែលគង់នៅស្ថានសួគ៌ទ្រង់ក៏មិនសពព្រះហឫទ័យឲ្យកូនតូចណាមួយនេះត្រូវវិនិច្ឆ័យដូច្នោះដែរបើបងឬប្អូនធ្វើបាបនឹងអ្នកនោះឲ្យទៅបន្ទោសគាត់ក្នុងកាលដែលមានតែអ្នកហើយនឹងគាត់បើគាត់ស្ដាប់អ្នកនោះអ្នកនឹងបានបងឬប្អូននោះមកវិញតែបើគាត់មិនព្រមស្ដាប់ទេនោះត្រូវយកមនុស្សម្នាក់ឬពីរនាក់ទៅជាមួយដើម្បីនឹងបញ្ជាក់គ្រប់ទាំងពាក្យដោយសារស្មោះបន្ទាល់2ឬ3នាក់បើគាត់មិនព្រមស្ដាប់អ្នកទាំងនោះទេនោះត្រូវតែប្រាប់ដល់ពួកជំនុំហើយបើមិនព្រមស្ដាប់ពួកជំនុំទៀតនោះត្រូវតែរាប់គាត់ទុកជាអ្នកក្រៅសះឬជាអ្នកយកពន្ធវិញខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាបើអ្នករាល់គ្នាចង់ទុកអ្វីៗនៅផែនដីនោះនឹងត្រូវចង់ទុកនៅស្ថានសួគ៌ដែរហើយបើស្រាយអ្វីៗនៅផែនដីនោះក៏នឹងត្រូវស្រាយនៅស្ថានសួគ៌ដែរមួយទៀតខ្ញុំប្រាប់ថាបើសិនជាមាន2នាក់ក្នុងពួកអ្នករាល់គ្នាព្រមព្រៀងគ្នានៅផែនដីពីដំណើរអ្វីដែលគេចង់សូមក៏ដោយនោះនឹងបានសម្រេចដល់គេអំពីព្រះវរបិតាខ្ញុំដែលគង់នៅស្ថានសួគ៌ត្បិតកន្លែងណាដែលមាន2ឬ3នាក់ប្រជុំគ្នាដោយនៅឈ្មោះខ្ញុំនោះខ្ញុំក៏នៅកណ្ដាលចំណោមអ្នកទាំងនោះដែរខណៈនោះពេត្រុសក៏មកឲ្យទ្រង់ទូលថាព្រះអម្ចាស់អើយបើបងឬប្អូនធ្វើបាបនឹងខ្ញុំនោះត្រូវឲ្យខ្ញុំអត់ទោសឲ្យគេដល់ប្រមាណដងតើដល់7ដងឬអីព្រះយេស៊ូវទ្រង់មានបន្ទូលតបថាខ្ញុំមិនថាឲ្យអ្នកអត់ទោស
ត្រឹមតែ7ដងទេគឺដល់770ដងទៅទៀតដូច្នេះនគរស្ថានសួរប្រៀបដូចជាស្ដេចមួយអង្គដែលចង់គិតបញ្ជីនឹងពួកបាវព្រាវកាលទ្រង់ចាប់តាំងគិតនោះគេនាំកូនបំណុលម្នាក់មកដែលជំពាក់ប្រាក់2កោដតែដោយព្រោះអ្នកនោះគ្មានអ្វីនឹងសងបានជាចវាយបង្កប់ឲ្យលក់ខ្លួនវាព្រមទាំងប្រពន្ធកូននិងរបស់ទាំងអស់ដើម្បីនឹងសងបំណុលនោះហេតុដូច្នេះបាវនោះបានទម្លាក់ខ្លួនក្រាបចុះថ្វាយបង្គំទូលថាបបិទ្ធព្រះករុណាសូមទ្រង់មេត្តាបងអង្គឲ្យទូលបង្គំសិនទូលបង្គំនឹងសងថ្វាយទ្រង់គ្រប់ចំនួនឯចៅហ្វាយរបស់បាវនោះមានព្រះទ័យក្តួលអាណិតក៏លែងវាឲ្យទៅព្រមទាំងលែងទាបំណុលផងតែកាលបាវនោះបានចេញទៅហើយក៏ជួបប្រទះនឹងគូកនម្នាក់ដែលជំពាក់ខ្លួន20រៀលនោះវាចាប់ច្របាច់កអ្នកនោះដោយពាក្យថាចូលសងប្រាក់ដែលជំពាក់អញនោះមកអ្នកនោះក៏ទម្លាក់ខ្លួនក្រាបចុះនៅទៀបជើងសូមអង្វរថាសូមមេត្តាបងអង្គឲ្យខ្ញុំសិនខ្ញុំនឹងសងជូនអ្នកតែវាមិនព្រមទេត្រឡប់ជាបានចាប់អ្នកនោះនាំទៅដាក់គុកវិញទាល់តែបានសងបំណុលរួចកាលពួកគូកនគេបានឃើញការនោះគេមានចិត្តឈឺឆ្អាលណាស់ក៏នាំគ្នាទៅទូលដល់ចៅហ្វាយពីការទាំងប៉ុន្មានដែលកើតមកចៅហ្វាយក៏ឲ្យគេទៅហៅបាវនោះមករួចមានបន្ទូលថាណែអាបំរើអាក្រក់អញបានលែងទាបំណុលឯងទាំងអស់ហើយតើពីព្រោះឯងបានអង្វរដល់អញដូច្នេះតើមិនគួរឲ្យឯងអាណិតមេត្តាដល់គូកនឯងដូចជាអញបានអាណិតមេត្តាដល់ឯងដែរទេឬអីចៅហ្វាយក៏មានសេចក្តីក្រោធហើយបញ្ជូនវាទៅឯមេឃុំទាល់តែបានសងបំណុលនោះគ្រប់ចំនួនយ៉ាងនោះបើអ្នករាល់គ្នាមិនអត់ទោសចំពោះការរំលងរបស់បងប្អូនដោយស្ម័គ្រពីចិត្តទេនោះព្រះវរបិតានៃខ្ញុំដែលគង់នៅឋានសួគ៌ទ្រង់ក៏នឹងប្រព្រឹត្តនឹងអ្នករាល់គ្នាដូច្នោះដែរ